ba chục số sang sang đặcนี้อันนี้យើងមករៀនធ្វើលំហាត់បន្តទៀតណាគឺលំហាត់ប្រតិបត្តិគេឲ្យយើងដាក់កន្សោមខាងក្រោមជាផលគុណនៃកតាតាមវិធីគុណខ្វែងនៅកន្សោមនោះគេឲ្យ x ក្រេបូក 5x ដល់ 14 អញ្ចឹងវិធីគុណខ្វែងបងប្អូនទាំងហើយគឺយើងយកទូដើមបាទយកទូដើមនិងទូចុងយកមកបំបែកហើយយើងធ្វើទីគុណខ្វែងហើយទីកន្លែងណាឲ្យស្មើទូកណ្ដាលបំបែកន័យថា x ក្រេនេះ x ក្រេបាទខ្ញុំប្រាប់បិទពណ៌ក្រហម x ក្រេនេះអញ្ចឹង x ក្រេយើងបែកមកយើងបែកថា x គុណនឹង x ជាបាត់ x ក្រេហើយយើងមើលដល់ 14 ដល់ 14 ដល់ 14វាអាចជាយើងយក 14 យើងគិតទៅគឺ 7 គុណនឹង 2 អញ្ចឹងយើងអាចថាយកដក 7 គុណនឹង 2 មកវាបានដក 14 ណាហើយឬក៏យើងយកដក 2 គុណនឹង 7 បាទឬយើងយកដក 1 គុណនឹង 14 ឬក៏យើងយក 1 គុណនឹងដក 14 វិញដូចគ្នាណាបាទអញ្ចឹងក្នុងចំណុចនេះយើងយកវាមកទៀងទាត់បាទយកមកធ្វើមកទីអញ្ចឹងយើងដាក់មកយើងដាក់ថាទៀងបាទទៀងផ្ទាត់បាទទៀងផ្ទាត់ទូបាទទូបាទទៀងផ្ទាត់ទូកណ្ដាលតាមតារាងគុណខ្វែងតាមតារាងគុណខ្វែងបាទតារាងគុណខ្វែងយើងមើលទូដើមគឺ x ក្រេអញ្ចឹងយើង x ក្រេយើងបាន x គុណនឹង x បាទឥឡូវយើងយកកម្រិតទី1នេះមកធ្វើអញ្ចឹងគេដាក់មកដក 7 គុណនឹង 2 អញ្ចឹងវាបាននឹង 14 ដក 14 វិញអញ្ចឹងគុណខ្វែងបាទគុណខ្វែងអានេះយើង x គុណនឹង 2 យើងបាន 2x ហើយយើងគុណមកនេះ x គុណដក 7 យើងបានដក 7x ពេលស៊ីសងទៅនេះ 2x ដក 7x យើងបានដក 5x បាទដក 5x អញ្ចឹងវាស្មើនឹងទូកណ្ដាលអត់ទេមើលនេះនេះដក 5x ប៉ុន្តែនេះបូក 5x អញ្ចឹងខុសយើងអត់យកទេវិធីហ្នឹងអត់យកយើងបន្តទៅចំណុចទី2ចូលគ្នាយើងបាន x បាទ x ក្រេ x គុណ x បាទ x គុណ x ហើយនេះយើងយកកម្រិតទី2គឺយើងយកដក 2 គុណនឹង 7 បានដក 14 វិញអញ្ចឹងយើងគុណខ្វែងមកបាទអានេះយើងបាន 7x បាទគុណនឹងចាស់យើងបានដក 2x ពេលស៊ីសងទៅ 7x ដក 2x យើងឃើញថា 5x អញ្ចឹងវាស្មើគ្នាជាមួយនឹងទូកណ្ដាលឲ្យបូក 5x គ្នាបាទឃើញអញ្ចឹងអាចចំណុច2នេះយើងមិនធ្វើទេណាមិនធ្វើទេបើអញ្ចឹងយើងសន្និដ្ឋានមកបាទដូចនេះបាទដូចនេះ x ក្រេបូក 5x ដក 14 បាទវាស្មើនឹងយើងយកគុណខ្វែងយើងយកជាផលគុណកតាគឺយើងយកតាមจุดនេះអញ្ចឹងន័យថាយើងយក x ដក 2 គុណនឹង x បូក 7 បាទនេះជាចម្លើយណាជាចម្លើយអូខេ